ប្រសិនបើអ្នកសួរថាតើខៀនឆៃយួនបានផ្ដល់អំណាចដល់អ្វីកុំគិតជាមួយនេះសម្បត្តិនេះគឺជាសញ្ញាឆ្នោតដ៏ធំបំផុតរបស់គាត់មើលដីវាត្រូវបានសាងសង់នៅមាត់នៃអន្លង់ធម្មជាតិនៅសងខាងច្រាំងថ្មចតឡើងពី70ទៅ80ម៉ែត្រផ្លូវនៅជាន់ជ្រុះមានចម្ងាយតែ2ទៅ3ម៉ែត្រប៉ុណ្ណោះធំទូលាយនៅចន្ទិបំផុតដីនោះមានន័យថាទោះសត្រូវទម្លុះទ្វារក៏ដោយពួកគេមិនអាចប្រញាប់ប្រញាល់ឆ្លងកាត់ទៅលោកនោះបានទេប៉ុន្តែខ្សែការពារអាចថយក្រោយតាមជួរទាំងសងខាងពីទីនោះមកភ្លៀងធ្លាក់ថ្មនិងព្រួយលើស្ត្រូវខាងក្រោមអន្លង់ទាំងមូលប្រែទៅជាផ្លូវទៅកាន់ឋានរោគលើពីផ្ទៃដីបន្ទាយខ្លួនឯងមានជញ្ជាំងចិត្តកម្ពស់10ម៉ែត្រពុកទាំងប៉មនិងបន្ទាយដែលនៅជាប់គ្នាជាមួយនឹងការការពារទាំងនោះបូកបន្ថែមពី7ទៅ8គីឡូម៉ែត្រអន្លង់ស្លាប់នៅពីក្រោយគ្មានកម្លាំងសត្រូវណាអាចរុញចូលក្នុងបេះដូងរបស់អ្នកបានឡើយលុះត្រាតែអ្នកតកងទ័ពបានបំបែកមុនប៉ុន្តែនោះមិនមែនជាការការពារទាំងស្រុងទេនៅពីមុខខ្លោងទ្វាររហូតកាត់ទន្លេហុងណងដឹងជាង100ម៉ែត្រទន្លេនេះជាប្រឡាយធម្មជាតិវាផ្ដល់ឲ្យអ្នកការពារទឹកគ្មានទីបញ្ចប់វាក៏បានធ្វើឲ្យម៉ាស៊ីនឡោមព័ទ្ធរបស់ស្ត្រូវគ្មានប្រយោជន៍ផ្លូវតែមួយគត់ទាហានទេពអក្សរនៅក្នុងទូកតូចប៉ុន្តែដីបើកចំមុនពេលច្រកទ្វារអាចទុកបានតែ200ទៅបុរស300អ្នកទៅក្នុងពេលតែមួយដូច្នេះមិនថាកងទ័ពស្ត្រូវធំប៉ុណ្ណាទេពួកគេត្រូវបានបង្ខំឲ្យចូលទៅក្នុងយុទ្ធសាស្ត្រដ៏អាក្រក់បំផុតផ្ដល់អាហារដល់កងទ័ពជាដុំប្រឆាំងនឹងមនុស្សរាប់ម៉ឺននាក់នៃអ្នកការពារនោះគ្មានអ្វីសោះប្រាកដណាស់អ្នកអាចជ្រើសរើសការឡោមព័ទ្ធដោយមិនចាំបាច់វាប្រហារពាក់ពួកវាចុះប៉ុន្តែនៅពីក្រោយផ្លូវឆ្លងកាត់ដាក់តំបន់បេះដូងខ្វាងជាងតារាបណាមិនមានអ្វីខុសអ្នកការពារបានទទួលគ្រាប់ជាតិគ្មានទីបញ្ចប់ពីតុលាការជាម្ចាស់បាននេះហើយអ្នកជាម្ចាស់គុំលោកជាយុទ្ធសាស្ត្រអ្នកអាចវាយប្រហារឬដកថយហើយសង្កត់ជាមួយនឹងអ្វីទាំងអស់សូមអបអរសាទរមិត្តអ្នកទើបតែយល់ពីបន្ទាយដ៏អស្ចារ្យមួយដែលបានផ្លាស់ប្ដូរប្រវត្តិសាស្ត្រចិនបាត់ឆ្លង Hangyu Pass ស្ថិតនៅលើផ្លូវតែមួយគត់ពីរវាទំនាបបណ្ដាលចូលទៅក្នុងទាំងនៅពីក្រោយវាឡើងខ្ពង់រាប Kizing ទៅខាងឆ្វេងរត់ភ្នំ Kinmen សម្រាប់រាប់រយគីឡូម៉ែត្រហើយដោយកំហឹងទៅខាងស្ដាំហូរយ៉ាងខ្លាំងទន្លេលឿងជាមួយនឹងរបាំងធម្មជាតិទាំង3នេះ Hangyu Pass បានការពារយ៉ាងរឹងមាំនៅជាប់ទ្វារខាងកើតនៃរដ្ឋ Ten